1 Round 1 ទៅស្នាការប្រកួតជាបន្តទៅទៀតមាត់ស្ដាំមួយរបស់រំចង់អត់ត្រូវថយសិនអាដេតុនក៏តន់ថ្មីដែរមួយជើងស្ដាំរបស់អាដេតុនមួយជើងជួយសងអូហូមួយជើងក្រៅរបស់រំចង់ដួលរបស់អាដេតុនដួលប្រកបមុខឡើងម្ដងមួយជើងជួយរបស់អាដេតុនអាដេតុនយឺមួយ 23 ឆ្នាំបាទលោកគូប្រកួតសម្រាប់80ដងបាទថ្ងៃនេះរំចង់ពីបាននឹងយកឈ្នះដោយសារតាដេតតុនកំពុងប្រមាណ83រំចង់កំពុងត្រឹមតែប្រមាណ83លេខ60ដូច្នេះពិបាកបន្តិចប៉ុន្តែជឿជាក់ថារំចង់ថ្ងៃនេះនឹងអាចធ្វើបានល្អជឿថ្ងៃណាណាបងអស់បាទនេះមកកន្ទុយមួយរបស់រំចង់អមាញ់មិញប៉ុន្តែដេតតុនដឹងខ្លួនត្រូវតែបន្តិចទេមកជឿក្រោមឆ្វេងរបស់កីឡាករដេតតុនមកជឿសងស្ដាំខ្លាំងខ្លាំង របស់រំចង់បាទពីគូអន្តរជាតិកន្លងផុតទៅហើយកីឡាករព្រះសៀតចាញ់ទៅពីគូគូនេះជាគូចុងក្រោយមកដាំរបស់អាដេតុនបាទធាក់ជួយឆ្វេងមួយកណ្ដាលដាំត្រូវរំចង់រំចង់ធាក់ឡើងមួយសងមើបាច់គុនបុរាណខ្មែរណាស់ចាស់ច្បាស់ជាងកៃសងផុតដេញតាមផុតទៅផុតផុតទៅមួយអូហូយអាដេតុននេះក៏អស់ទោះមកណាកៃសងចាប់ទាំងទី 1 គូអន្តរជាតិទី 3 ទឹកទី 2 round 2 គូអន្តរជាតិទី 3 ទឹកទី 2 បងទួលក្រហមកែរំចង់បងទួលជាអដេតុនហ្វ្រេតាសបាទអមិតហើយហ្វ្រេតាសអដេតុនគឺដៃគូទៅពីបាក់ហើយសម្រាប់កែរំចង់សុំទៀតដៃបាក់ភ្លេងបងប្អូនអបស្សកីឡាករទាំងពីរបាទគ្នា កែងឆ្វេងពីការរំចង់ល្អមែនទែនបាទយ៉ាងណាហើយមួយដៃឆ្វេងមកការរំចង់មួយដៃឆ្វេងទៀតរំចង់កែងឆ្វេងរំចង់ កែងស្ដាំមួយទៀតបាទតតឆ្វេងរំចង់មិនអាយមកស្ដាំរំចង់កែងស្ដាំមួយទៀតអូយរំចង់សំសាពិតជាអ្នកក្លាហានមែនអាងទឹកពោះរំចង់អត់ខ្លាចទេអាយអាយបាត់ឆ្វេងមកដែរមានរំចង់ មួយដៃឆ្វេងទៀតមួយកែងឆ្វេងពីរំចង់កែងស្ដាំកែងស្ដាំពីរំចង់បាទសូមសម្លេងអបសាទរប្រកាសទៀតអ្នកណាយសូមគ្នាបបូនទៀតអ្នកណាយសូមគ្នាបាទ
បងប្អូនអ្នកទស្សនានៅទីនេះហៅពីកៅអីអស់ហើយអង្គុយទៅអីទៀតអត់ត្រូវទេកន្លែងនេះកែងឆ្មៃមិនកំចង់កែងឆ្មៃទៀតកែងស្ដាំបែកហើយអានេះតុនប្រេតាគឺបែកហើយដល់រំចង់អត់បែកទេមកចូលសម្លេងតទៀតសុំបាសិនបែកហើយអីយ៉ូមកគួរឲ្យសោកស្ដាយបំផុតបងប្អូនសោកសោកស្កាត់ទេបងប្អូនសោកស្កាត់ទេសោកស្កាត់ទេស្កាត់ទេស្កាត់ទេហ៊ូទោះបីជាការរំចំធៀបជាបន្តិចក៏ដោយការរំចំស៊ូទៀតឯមួយទៀតវ៉ាវ៉ាបន្តការប្រទួតទៀតជូតធៀបហើយហើយបាទនៅតហោអញ្ចឹងអាយ៉ាអត់ទួសំចាប់ទឹកទី2បាទការប្រកួតទឹកទី3គូអន្តរជាតិគូទី3ហើយសូមគ្នាបងប្អូនសូមគ្នាដើម្បីយើងទៅជាកីឡាករតើបាទទឹកទី3គូតអាជាតិឆ្វេងស្ដាំរបស់កីឡាករកាយរំចង់អាដេតុនដើរចូលគាត់ឆ្វេងរបស់អាដេតុនចុកបណ្ដៃស្តាំអូយរំចាំផ្លោះស្នៀតទូថយក្រោយមួយតាត់បញ្ហាបន្តការប្រកួតគាត់ឆ្វេងសោះគាត់ស្តាំរបស់កីឡាកររំចាំរំចាំសោះស្តាំឆ្វេងឡើយមែនតើចុកគឹមមកជើស្តាំរបស់អាដេតុនដល់ថយរំចាំដើរចូលស្តាំកាយមួយធាក់មួយជើងឆ្វេងរបស់អាដេតុនស្តាំឆ្វេងសោះឡើយមែនតើអាដេតុនបាញ់ចេញមកស្តាំហើយឱកាសមានឱកាសប្រាក់របស់កីឡាករកាយរំចង់ក្នុងទឹកទី3នេះហើយដើរចូលអាដេតុនឆ្វេងស្តាំរបស់រំចង់មិនហែនទៀតឡើយមែនទែនមួយដៃស្តាំសររបស់អាដេតុនអាដេតុនថយអារំចង់ថយមួយសិនចែកចូលប្រឡប់ឆ្វេងឡើយមែនទែនរត់ថយសិនមួយរំចង់រកឱកាសមួយសិនអាដេតុននេះមិនធម្មតាទេហាត់បាច់ខ្លួនបានខ្មែរច្បាស់ណាស់បាទអោភ្នែមួយចុកគងរបស់អាដេតុនមិនដែលស្តាំពីក្រោយល្អណាស់រកកាលាក៏កែរំចង់ប្រាក់ការពៀកខ្លួនមួយឆ្វេងរបស់អាដេតុនស្តាំចូលសងកែចូលសងមកចេះស្តាំអេមួយដៃស្តាំឆ្វេងសងរបស់កាលាក៏អាដេតុនរមៀថយក្រោយរំចង់ផ្លេចខ្លួនគូព្រੂ7អត់បញ្ហាទេ7អាប៊ីតរំចង់លើកទី1រំចង់យ៉ាងមិនហើយកែចូលឆ្វេងស្តាប់មើលទៀតឆ្វេងអើយអាដេតុនបាញ់ហើយឈប់សែនឈប់សែនអូយគេមកអាដេតុនបាញ់បន្ថែមទៀតហើយសូមសម្លេងម្ដងទៀតជូនដល់កម្មវិធីរាជមន្តអាណាចក្រខ្មែរអើយដល់មិនតែទៅទៅទៅជិនបាទធានកាត់តាវ៉ាសម្រាប់ដេតុនជួយចូលមួយទៀតដេតុនណាចូលដេតុនទាំងតាមរំចង់រត់អូមកជាបណ្ដឹងមកជាបណ្ដឹងយ៉ាងម៉េចហើយយ៉ាងម៉េចហើយចេញចោលរបស់ដេតុនប្រពន្ធណាហើយសុំលេងទៀតដៃរីកជីវិតអាណាចក្រខ្មែរបងប្អូនវត្តមាននៅក្នុងការប្រកួតនេះពុតជ្រីនេះមែនតើបាទប្រកួតជាបន្តអាដេតុនតបទៅឆ្វេងតបចេះតាមមួយទៅឆ្វេងតាមរបស់ដេតុនសងកាយរੂចូលចកកងមួយរបស់ដេតុនរំចង់ការពៀខ្លួនសិនមិនអាចបន្តការប្រកួតទេអាដេតុនធៀបច្រើនណាស់មិនអាចទេមិនអាចបន្តការប្រកួតបានទេវិជ្ជាបណ្ឌិតបានធ្វើសញ្ញាឲ្យបងប្អូនមិនអាចប្រកួតតទៅទៀតបានទេមិនអាចបន្តការប្រកួតបានទេជួយដល់កីឡាករបង្គោលឃៀមមែនទេដេតុនគាត់មិនអាចបន្តបានទេមិនអាចធំចឹងកែរំចង់បង្គោលក្រហមទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវមានរបួសក្បាលធ្ងន់ធ្ងរពេកតែមិនអាចបន្តការប្រកួតតទៅទៀតបានដូច្នេះលោកគ្រូពេទ្យត្រូវបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី3 So ladies and gentlemen and the winner is the red corner Cambodia Kael Rumchong